បលាយថ្មីមកកន្លែងស្ទូចត្រីនេះគេបងត្រីប្រងព្រៀងបងដល់កណ្ដាលមកលុះចូលណាហើយក៏ទីមកស្ទូចត្រីដែរខ្ញុំចាំឲ្យហ្មងមកដល់ហើយនេះប្លាយធំដែរបងធំចាំមើលស្ទួយបានដល់កន្លែងគេស្ទួយដែរតើចាក់ដើមលេស្ទួយដែរដល់ជាក់ស្រួលគេបងឯងមកលេងផ្ទះអ៊ំផ្ទះគាត់គេចម្លៀសចេញពីប្លាយនេះឲ្យនៅលើប្លាយឥឡូវគេឲ្យដោះកឹកមកទីដីនៅទៅណាវិញដីទឹកទឹមស្រស់ដែរអឺមិញមកឆាប់អូនយកស្ទុយអងតាស្ទូចមកពីមកស្ទូចដាវដាវអត់មាននេះក៏ធំហ្នឹងនេះអប់អានណាអប់ក៏ហើយតាខ្មៅអេខ្មៅត្រូវថ្ងៃស្ទូចថ្ងៃយ៉ាងនេះមែនអីស្ទីតដល់ណាគឺស៊ូឆោណងនោះស៊ូមីឌីរ៉ាអ្នកអាស្ទុយនេះនេះស្ទុយខ្លួនខាត់ប៉ាណាគេនេះណាទៅសិនណាអំផៃសិនយ៉ាងមិនដែរខ្លាចហ៎យ៉ាងដើរចេញខោឃើញស្រុកទេយអភិវឌ្ឍហ៎តែតែនេះនេះអត់ទៅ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 អត់